មួយវិធីក្នុងការទាញអតិថិជនថ្មីឲ្យចូលទៅទិញផលិតផលឬក៏សេវាកម្មរបស់អ្នកបែបតុបចិត្តមិនបានតាយកាស៊ីណូគឺតិចនេះហ្នឹងអ្នកគ្រូយកពីកាស៊ីណូមែនយកពីកាស៊ីណូដែលគេធ្វើទីផ្សារបែបណាដើម្បីទាញមនុស្សឲ្យចូលទៅលេងល្បែងនៅកន្លែងគេណោះជាមួយអ្នកគ្រូប្រាប់ថាត្រូវធ្វើបែបណាចំណុចទី1គឺអ្នកត្រូវតែមានអវ័យតាក់ទាញដាក់ឲ្យពួកគេឲ្យចូលមកហើយរបស់តាក់ទាញនោះវាត្រូវតែជារបស់ដែលអតិថិជនរបស់អ្នកត្រូវការហើយទៅកែបញ្ហាឲ្យពួកគេបានអ្នកគ្រូលើកឧទាហរណ៍មួយការធ្វើទីផ្សាររបស់កាស៊ីណូមែនទេបើសិនជាអ្នកលើកពាក្យកាស៊ីណូគឺជាកន្លែងដែលលេងល្បែងជាកន្លែងដែលមិនល្អលេងល្បែងទៅប៉ុន្តែអ្នកដឹងទេថាកាស៊ីណូវាមិនមែនចាត់ទុកកន្លែងវាជាកន្លែងលេងល្បែងទេណាតែវាជាកន្លែងភាពស្អាតតែងខ្លួនស្អាតស្អាតតែងខ្លួនស្អាតស្អាត high class high soul គឺបានន័យថាវា represent ខ្លួនឯងឲ្យទៅជាកន្លែងដែលស្អាត high soul high society អញ្ចឹងគឺបានន័យថាវាតាក់ទាញភាពស្អាតវាភាពស្អាតតាក់ទាញឲ្យមនុស្សចង់ចូលមកជាពិសេសវាតាក់ទាញមនុស្សស្រីឲ្យចូលមកតែម្ដងបើសិនជានៅប្រទេសអូស្ត្រាលីនឹងបើសិនជាមនុស្សស្រីចង់តែងខ្លួនស្អាត elegant មើលទៅឲ្យ high soul មែនឬក៏តែង dress up ស្អាតគូគូស្អាតស្អាតមែនទេហើយបានន័យថាតែងខ្លួនហ្នឹងគឺទៅតែងខ្លួនទៅកាស៊ីណូបើសិនជាចង់តែងខ្លួនស្អាត dress up ស្អាតពាក់រ៉ូបអីវែងវែងស្អាតស្អាតគឺគេតែងខ្លួនទៅកាស៊ីណូព្រោះអីពីព្រោះនៅកន្លែងនេះវាអត់មានកម្មវិធីដូចនៅស្រុកខ្មែរយើងមានកម្មវិធីកាយរាល់ថ្ងៃអត់មានទេដូច្នេះហើយបើសិនជាមនុស្សស្រីចង់តែងខ្លួនស្អាត dress up ខ្លាំងខ្លាំងគឺនឹកឃើញដល់កាស៊ីណូមុនគេតើតែងខ្លួនហើយទៅដល់កាស៊ីណូអញ្ចឹងគឺបានន័យថានៅពេលដែលមនុស្សស្រីមែននេះចង់តែងខ្លួនស្អាតចង់ dress up ចង់ស្លៀកពាក់ high high soul មែនទេបច្ចេញសាច់បច្ចេញកាខ្លួនឯងទៅបន្តិចមកហ្នឹងគឺគេនឹកឃើញដល់កាស៊ីណូមុនគេហ្មងតែងខ្លួនដើម្បីតែកាស៊ីណូទោះបីជាមិនទៅលេងល្បែងក៏ដោយប៉ុន្តែតែងខ្លួនទៅដើរព្រោះអីពីព្រោះនៅកន្លែងហ្នឹងវាមានកន្លែងលេងច្រើនដូចជាគេហៅថា afternoon tea អញ្ចឹងទៅកន្លែងញ៉ាំទឹកតែប៉ុន្តែកន្លែងញ៉ាំទឹកតែគេនឹងដូចកន្លែងហាងការអញ្ចឹងរោងការស្អាតគេចាត់ស្អាតណាហើយមនុស្សស្រីទៅកន្លែងហ្នឹងគេតែងខ្លួនដូចអ្នកមានអង់គ្លេសគេឃើញអ្នកមានអង់គ្លេសគេពាក់អីគេពាក់មួកពាក់អីអញ្ចឹងណា dress ឡើងរឹបរឹបជាប់ខ្លួនអាហ្នឹងគេហៅថា the English pudding គេអ្នកមានអង់គ្លេសអាបែបហ្នឹងអញ្ចឹងគឺមនុស្សស្រីពេលដែលចង់តែងខ្លួនស្អាតគឺទៅកាស៊ីណូមុនគេតែម្ដងអ្វីសំខាន់មែនទេនៅពេលដែលមនុស្សស្រីច្រើនទៅកន្លែងហ្នឹងគឺបានន័យថាមនុស្សប្រុសក៏ទៅកន្លែងហ្នឹងដែរបើកន្លែងណាមានមនុស្សស្រីទៅច្រើនមនុស្សប្រុសចង់ទៅកន្លែងហ្នឹងហើយហើយអ្វីសំខាន់ទោះបីជាមនុស្សស្រីហ្នឹងមិនមែនទៅលេងល្បែងដែរប៉ុន្តែមនុស្សស្រីទៅតែងខ្លួនស្អាតស្អាតចឹងវាតាក់ទាញមនុស្សប្រុសឲ្យចូលមកធ្វើឲ្យមនុស្សប្រុសចង់ចូលមកកន្លែងហ្នឹងអ្វីសំខាន់មួយយ៉ាងទៀតទោះបីជាមនុស្សស្រីម្នាក់ហ្នឹងមិនលេងល្បែងដែរប៉ុន្តែគាត់នឹងទៅទិញអីផ្សេងគាត់ទៅទិញស្រាទៅញ៉ាំបាយទៅ dinner អីហ្នឹងទៅធ្វើអីហ្នឹងទៅអញ្ចឹងគឺបានន័យថាលក់ដាច់ទាំងពីរយ៉ាងតែម្ដងមនុស្សស្រីទៅកន្លែងហ្នឹងច្រើនទាញមនុស្សប្រុសឲ្យចូលព្រោះមនុស្សប្រុសតាកន្លែងណាមានមនុស្សស្រីច្រើនគឺទៅកន្លែងហ្នឹងហើយហើយសំខាន់ចាយលុយគឺយើងទៅនេះទៅនោះទៅនេះទៅនោះទៅគឺបានន័យថាអ្នកតែងខ្លួនពីផ្ទះឡើងប្រហែលម៉ោងហើយបើអ្នកទៅកន្លែងហ្នឹងដោយមិនទិញអីមួយយ៉ាងគឺវា impossible គឺវាមិនអាចទៅរួចទេអាហ្នឹងគឺជាវិធីការធ្វើទីផ្សារហើយសំខាន់តើទៅហើយក៏មានលេងតិចតួចដែរលេងមកកិច្ចមកជក់អីចឹងទោះមិនលេងច្រើនប៉ុន្តែលេងតិចតួចតែយ៉ាងណាក៏លេងក៏យ៉ាងណាក៏ចាយទោះអ្នកគ្រូហ្នឹងក៏ទៅក៏ទិញដែរទិញនេះទិញនោះទៅអឺយើងដើរលេងមើលនេះមើលនោះទៅមែនទេយើងមើលគេយើងពេលខ្លះទៅក៏អីទៅចាក់អាប្រវល់នោះបន្តិចមកគេទៅថា$10$20អ្នកគ្រូមកផ្ទះវិញហើយអញ្ចឹងទៅដើរលេងមើលនេះមើលនោះដល់ពេលទៅហើយវា
វាមិនថាយើងទៅចំណោមនឹងហើយយ៉ាងណាក៏យើងទៅទិញនេះទិញនោះហើយទៅញ៉ាំបាយទាំងហើយទៅមើលអានឹងគេលេងលុយមិនអាច10ដុល្លារ20ដុល្លារមកផ្ទះវិញមកអញ្ចឹងតែអ្នកគ្រូមិនទៅមិនទៅរហូតអីទេតែយូរទៅម្ដងអញ្ចឹងណាអញ្ចឹងគឺបាននេះថានឹងគឺជាតិចនិចក្នុងការទាញអតិជនឲ្យចូលឲ្យចូលមកដូច្នេះសំណួរសួរថាតើអ្នកអាជីវកម្មរបស់អ្នកផេករបស់អ្នកមែនទេអឺហាងរបស់អ្នកមានអ្វីដែលតាក់ទាញឲ្យមនុស្សចូលមកបែបនឹងដោយកាស៊ីណូដែរក៏អត់បើសិនជាមិនមានទេអ្នកត្រូវតែបង្កើតវាឡើងដើម្បីឲ្យពួកគេនឹកឃើញដល់អ្នកហើយចង់ទៅកន្លែងអ្នកអាអ្វីដែលសំខាន់អ្នកគ្រូប្រាប់បើសិនជាអ្នកជាអ្នករស់ស៊ីត្រូវដឹងថាចំណាប់អារម្មណ៍វាសំខាន់ណាស់ក្នុងការទាញមនុស្សឲ្យចូលទៅនាពេលបច្ចុប្បន្នដូច្នេះសាងចំណាប់អារម្មណ៍ធ្វើឲ្យមនុស្សចង់ទៅកន្លែងអ្នកចង់ទៅទិញរបស់អ្នកជាបន្តតែម្ដងបើអ្នកមិនចង់ដួលទេសម្រាប់វីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេដូច្នេះបើសិនជាអ្នកគិតថាវាមានប្រយោជន៍ complete share វាទៅខាងក្រៅឲ្យអ្នកគ្រូផងហើយអ្នកអាចតាមដានផេកអ្នកគ្រូបានពីព្រោះផេកអ្នកគ្រូហ្នឹងមានបង្រៀនមែននេះមានធ្វើវីដេអូដែលតាក់ទៅនឹងវិធីការធ្វើទីផ្សារទាញអតិថិជនថ្មីឲ្យចូល100អ្នកបែបរហូតឲ្យនឹងវិធីការលក់មែននេះវិធីការលក់ដែលធ្វើឲ្យអតិថិជនចង់ទិញអ្នកបែបមិនបាច់បខំឲ្យគាត់ចង់ទិញអ្នកខ្លួនឯងតែម្ដងធ្វើឲ្យកម្រៃអាជីវកម្មរបស់អ្នកកើនឡើងឲ្យធ្វើឲ្យអ្នកមានសេរីភាពទៀតផងអូខេថ្ងៃហ្នឹងគឺមានប៉ុណ្ណឹងឲ្យអ្នកទៅតាមបានអ្នកគ្រូនៅក្នុងផេក Melinda.com ជាភាសាអង់គ្លេសហើយនឹងជាភាសាខ្មែរបានណាថ្ងៃហ្នឹងគឺមានប៉ុណ្ណឹងទេសូមអ្នកជួបតែសំណាងល្អ